មួយរយៈនេះយើងធ្វើ promotion លើប្រភេទពិល Sofirn ណាអានេះគឺគឺជាស៊េរីថ្មីរបស់ Sofirn ណាអឺវាប្រើអំពូល M ពូ FFT 25R ពូហ្នឹងនិយាយទៅកប់ស៊េរីហ្មងតម្លៃ20ជាងឯងអាចប្រើអំពូលហ្នឹងបានណាខ្ញុំសុំសរសើរ Sofirn ណាដែលវាធ្វើពិលតម្លៃធូរថ្លៃហើយនិយាយទៅយកមកប្រើការគឺអែមហ្មងគុណភាពអត់ចាញ់ពិលតម្លៃ50 60រៀលទេពិលនេះខ្ញុំហ៊ាននិយាយចឹងហ្មងហើយថ្មក៏ធំការផលិតក៏ស្អាតដែរនេះហ៎អត់ចាញ់ពិលថ្លៃថ្លៃទេត្រឹមដល់តម្លៃមានលុយត្រឹមតម្លៃ20ជាងអាចយកទៅប្រើបានហើយនេះហើយគូតឆក់ណាពូលហើយពលឺ2 1500 lumen ឆ្ងាយ490អឺ400ម៉ែត្រនិយាយតែអែមមែនតើមួយថ្ងៃនេះគ្រាន់តែចូលមកចង់អស់វិញទៀតហើយនេះអាប្រភេទនេះ20ជាងហ្នឹងគឺ the best ហើយតម្លៃហ្នឹងបាទស្អាតបងប្អូនស្អាតមែនតើប៉លនេះយើងសៀតក៏បានយើងដាក់ក្នុងកប៉ាវក៏បានយើងពាក់នៅលើមួកក៏បានដែរនេះប្រើបានច្រើនតម្រងប៉លនេះស្រាលល្មមដៃប្រើការងារមួយអែមតម្លៃអែមអែមនេះចំពិលយើងយើងយកមកលក់ទៅជំរើណាមិនមែនចេះយកយកយកពិលណាដែលអត់មើលទៅអត់តំណងអត់យកមកដែរបាទអរគុណច្រើនមួយមួយ។